រាជធានីភ្នំពេញបម្រើពលរដ្ឋរងគ្រោះព្រោះទឹកជំនន់ដោយម៉ឺងម៉ាត់នៅថ្ងៃទី21ខែតុលាឆ្នាំ2020នេះកម្លាំងអាវុធហត្ថរាជធានីភ្នំពេញដែលប្រចាំការនៅគោលដៅត្រៀមសង្គ្រោះបានបន្តជួយដឹកជញ្ជូនសម្ភារៈនិងជូនប្រជាពលរដ្ឋត្រឡប់ចូលផ្ទះពួកគាត់វិញជាបណ្ដាព្រមទាំងជួយដុសលាងបោសសម្អាតផ្ទះសម្បែងជូនដល់ពួកគាត់នៅតាមតំបន់ដែលមានទឹកស្រកជួយច្រកដីទប់ទឹកកុំឲ្យហូរចូលផ្ទះពួកគាត់ជាបន្តបន្ទាប់និងសម្អាតបរិស្ថានជុំវិញបរិវេណគោលដៅឈរជើងគ្រប់ពេលការបំពេញតួនាទីសង្គ្រោះនិងបម្រើពលរដ្ឋដោយម៉ឺងម៉ាត់នេះធ្វើឡើងក្រោមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍ឯករដ្ឋស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខណ្ឌដង្កោដែលជាកិច្ចការលោកតែងតែអនុវត្តតាមគំរូដឹកនាំរបស់នាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេស